អាចយហេភីនឹងស្ដីគេទៅវិញព្រះអញស្ដាប់បន្តិចមើលណាអូអាហេភីនឹងប្រហែលមានក្តីសុខណាហ៎មានសេចក្តីសុខហើយចាអាស្រួលនោះព្រះថាយ៉ាងម៉េចទៅវិញអឺអូយ៉ាអូយ៉ារកស្រួលណាវើយអើអូយសូនាំច្រានបងអាយធ្វើមិនដូចស្កែស្កោអូយ៉ាអញ្ចឹងអើសុំជូនពរអ្នកទាំងពីរណោះឲ្យមានអូយ៉ាច្រើនច្រើន